នៅឆ្នាំ1351នៅដែនដីជ្រោយសវណ្ណភូមិក្រុងយសោធរៈបុរៈឬមហានគរដែលមានក្សត្រសោយរាជ្យមានព្រះនាមព្រះបាទលំពង់រាជាឯក្រុងស្រីអយុធ្យាវិញគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះចៅរាមាធិបតីឬព្រះចៅឧថងដោយទ្រង់ចង់ពង្រីកទឹកដីរបស់ទ្រង់ឲ្យធំទូលាយជាងមុនក៏ទ្រង់តាំងចិត្តខ្ញាល់នឹងចង់បានទឹកដីមហានគរទៅជាចំណោះចុះចូលរបស់ព្រះអង្គទ្រង់ក៏បានត្រាស់ព្រះរាមាសូរជាព្រះរាជបុត្រច្បងឃុំពល10000នាក់ជាតធំហើយក៏បានត្រាស់ព្រះស៊ីសុបត្តិជាព្រះរាជណាតាឃុំពល5000នាក់ជាតមុខឲ្យលើកយ៉ាងស្រូតរោតវាយកក្រុងកម្ពុជាធិបតីកុំឲ្យដឹងខ្លួនក្រឡេកមកមើលក្រុងមហានគរវិញបន្ទាប់ពីទទួលបានសារពីខាងខេត្តនគររាជសីមាព្រះមហាក្សត្រព្រះបាទលំពង់រាជាមានការព្រួយប្រទ័យជាខ្លាំងទ្រង់ក៏បានត្រាស់ព្រះអនុជព្រះអង្គគឺព្រះស្រីសុរិយោទ័យឲ្យចេញទៅកេណ្ឌទ័ពតាំងពីព្រលឹមដល់ព្រលប់មកប្រជុំទុកនៅក្នុងក្រុងមហានគរសម្រាប់ការទប់ទល់នឹងទ័ពសត្រូវខណៈនោះទ័ពសៀមដែលដឹកនាំដោយព្រះរាមាសូរក៏បានមកដល់និងត្រៀមបោះបន្ទាយគៀកនឹងក្រុងមហានគរហើយការដែលសៀមលើកទ័ពមកជន់លើទឹកដីខ្មែរដូចនេះគឺជាការប្រមាថយ៉ាងធ្ងន់ធ្ងរមកលើប្រទេសកម្ពុជាក្រោយពីរៀបក្បួនទ័ពរួចហើយមិនបង្អង់យូរព្រះស្រីសុរិយោទ័យក៏ទ្រង់ឡើងគង់នៅលើខ្នងដំរីលើកពលទ័ពចាក់ចេញពីក្រុងមហានគរទៅកម្ចាត់សត្រូវដោយទតឃើញទ័ពសៀមមិនមានការប្រុងប្រយ័ត្នព្រះមហាឧបរាជក៏ដេញពលចូលទៅវាយទ័ពមុខរបស់សត្រូវនិងបានកាត់ក្បាលព្រះស៊ីសុបត្តិធ្លាក់ពីលើខ្នងដំរីការបាក់ទ័ពជួរមុខរបស់សៀមរួមជាមួយនឹងការរុលមកមុខមិនឈប់ពីសំណាក់កងទ័ពព្រះស្រីសុរិយោទ័យព្រះរាមាសូរក៏បង្ខំចិត្តដកទ័ពថយរត់ចូលទៅទឹកដីសៀមវិញឯព្រះមហាឧបរាជវិញទ្រង់ក៏ត្រឡប់ចូលក្រុងមហានគរដើម្បីទូលព្រះមហាក្សត្រពីភាពជោគជ័យលើទ័ពសត្រូវនិងបានរំសាយទ័ពឲ្យត្រឡប់ទៅមូលដ្ឋានខ្លួនវិញយើងក៏លេចមកមើលទ័ពសៀមវិញការដែលបាក់ទ័ពចាញ់ខ្មែរហើយព្រះរាមាសូរបានដកថយនិងបញ្ឈប់ទ័ពនៅត្រឹមចូលដែនប្រទេសសៀមទ្រង់បានត្រាស់បម្រើសេះឲ្យចូលទៅក្រុងស្រីអយុធ្យាយកសេចក្តីក្រាបទូលព្រះបិតាពីស្ថានភាពគ្រប់ប្រការក្រោយពីព្រះចៅសៀមព្រះរាមាធិបតីទ្រង់ជ្រាបថាព្រះស៊ីសុបត្តិស្លាប់ហើយនោះព្រះអង្គទ្រង់តូចព្រះទ័យនិងខ្ញាល់ជាខ្លាំងទ្រង់ក៏បានត្រាស់ឲ្យបងថ្លៃរបស់ទ្រង់គឺព្រះបរមរាជាមេតធំជាមួយចៅបាសាតចៅបាអាតនិងចៅកំបងពិសីលើកទ័ពទៅជំនួយព្រះរាមាសូរដើម្បីវាយបកមកក្រុងកម្ពុជាវិញចំណែកស្ថានភាពនៅក្នុងក្រុងមហានគរវិញទម្រាំតែព្រះបាទលំពង់រាជាទ្រង់ជ្រាបពីព័ត៌មានគឺទ័ពសៀមបានមកគៀកនឹងក្រុងមហានគររួចទៅហើយប្រជានរាផិតភ័យក៏នាំគ្នារត់ចូលក្នុងកំផែងក្រុងទាំងអស់ព្រះមហាក្សត្រខ្មែរទ្រង់មានការព្រួយបារម្ភជាខ្លាំងក៏ត្រាស់ឲ្យនាយទាហានពលសេនាទាំងអស់ឡើងលើប៉មសឿនជុំព្រះនគរសម្រាប់ការពារដល់ឡែកទ័ពសៀមមកម្ដងនេះមានចំនួនច្រើនលើសមុន10ដងធៀបទៅនឹងកម្លាំងពលនៅក្នុងមហានគរគឺមិនអាចតតាំងបានទេក៏ទ្រង់ត្រាស់ឲ្យប្អូនចរូនមួយទ្រង់គឺព្រះសូរិយោវង្សឲ្យចេញទៅកេណ្ឌទ័ពពីគ្រប់បណ្ដាអាណាខេត្តខ្មែរឲ្យលើកមកជួយព្រះមហានគរឯទ័ពសៀមវិញរយៈពេល3ថ្ងៃដោយមិនឃើញមានទ័ពខ្មែរចេញមកច្បាំងព្រះបរមរាជាក៏ចាត់ឲ្យព្រះរាមាសូរនាំពលចូលវាយទិសខាងជើងឲ្យចៅបាសាតនាំពលចូលវាយទិសខាងកើតចៅបាអាតនាំពលចូលវាយទិសខាងត្បូងនិងចៅកំបងពិសីនាំពលចូលវាយទិសខាងលិចវាយឡោមព័ទ្ធក្រុងមហានគរជា4ទិសដោយទតឃើញដូច្នេះព្រះបាទលំពង់រាជាក៏ទ្រង់ត្រាស់ឲ្យគ្រប់សេនារាជយោធាទាហានទាំងអស់ឲ្យតបតទប់ទល់នឹងទ័ពចៅសៀមជាបន្ទាន់សំឡេងកំភ្លើងធំ
ធ្នូស្នាសាស្ត្រាវុធផ្សេងៗការកាប់សម្លាប់គ្នាស្លាប់កជើងរាប់មិនអស់ចំណែកព្រះចៅរាមាធិបតីក៏លើកទ័ពមកជំនួយថែមទៀតធ្វើឲ្យទ័ពមហានគរពិបាកទប់ទល់ជាខ្លាំងយើងមកមើលទ័ពជំនួយខាងមហានគរវិញគឺត្រូវបានបែងចែកចេញជាពីរផ្នែកទី1គឺទ័ពជំនួយពីចៅហ្វាយខេត្តមេតំបន់តាមបណ្ដាអាណាខេត្តផ្សេងៗទ័ពនេះទទួលបរាជ័យដោយសារតែការលើកទ័ពមកមិនព្រមព្រំគ្នាជាភាពងាយស្រួលទៅលើទ័ពចៅសៀមក្នុងការកម្ចាត់ចោលឯទី2វិញគឺទ័ពព្រះស្រីសុរិយោវង្សក្រោយពីទទួលបានដំណឹងខាងទ័ពចៅសៀមឡោមព័ទ្ធក្រុងមហានគរនោះទ្រង់មិនបង្អង់យូរក៏កេណ្ឌទ័ពដែលទ្រង់ទើបតែកេណ្ឌបានលើកមកវាយទ័ពចៅសៀមពីខាងក្រៅតែជាអកុសលទ័ពចៅសៀមដឹងមុនក៏វាកម្ចាត់ទ័ពព្រះស្រីសុរិយោវង្សឲ្យបាច់ខ្ចាត់ខ្ចាយឯព្រះស្រីសុរិយោវង្សវិញទ្រង់ក៏រត់ភៀសខ្លួនទៅពឹងនគរឡានសាងយើងត្រឡប់មកមើលស្ថានភាពនៅក្នុងក្រុងមហានគរសង្គ្រាមនេះបានចាយពេលអស់ជាង1ឆ្នាំ5ខែដោយពុំឃើញមានទ័ពជំនួយព្រះលំពង់រាជាមានការប្រួយចិត្តជាខ្លាំងបណ្ដាលឲ្យទ្រង់មានព្រះរោគធ្ងន់ធ្ងរក៏សគត់នាឆ្នាំនោះទៅឯកិច្ចការប្រទេសជាតិគឺព្រះមហាឧបរាជព្រះស្រីសុរិយោទ័យជាអ្នកគ្រប់គ្រងសឹកនៅតែបន្តតែសេចក្តីឈឺចាប់ពីបណ្ដាអាណារាជខ្មែរបណ្ដាលឲ្យលេចលឺទៅដល់ព្រះចៅសៀមទ្រង់ក៏ឆ្លៀតឱកាសនេះបើកការវាយប្រហារមកលើកងទ័ពខ្មែររឹតតែខ្លាំងទ្រង់បានចេញព្រះរាជអាជ្ញាថាទ័ពណារត់នឹងយកទោសកាត់ក្បាលកងទ័ពសៀមបានឡើងក្បាលបន្ទាយចូលមកមិនឈប់ឯកងទ័ពមហានគរក៏មិនរុញរាវាយទប់ទល់យ៉ាងខ្លាំងក្លាតែដោយកងទ័ពសៀមមានចំនួនច្រើនបន្ថែមមកមិនឈប់ទៀតធ្វើឲ្យកងទ័ពខ្មែរពិបាកទប់ទល់ជាខ្លាំងខណៈនោះទ័ពចៅបាសាតបានវាយបែកពីទិសខាងកើតមុនគេព្រះមហាឧបរាជលើកទ័ពទៅទប់ទល់ភ្លាមតែទិសផ្សេងក៏ត្រូវសៀមវាយបែកដូចគ្នាធ្វើឲ្យព្រះស្រីសុរិយោទ័យសុគតក្នុងចម្បាំងនោះទៅព្រះបរមរាមានិងព្រះធម្មាសោករាជប្រញាប់នាំពលសេនាវាយទម្លុះការឡោមព័ទ្ធនាំយកគ្រឿងសម្រាប់រាជរត់ចេញទៅឯក្រុងមហានគរត្រូវសៀមគ្រប់គ្រងបាននៅឆ្នាំ1353ក្រោយពីក្រុងមហានគរធ្លាក់ក្នុងកណ្ដាប់ដៃសៀមហើយនោះព្រះមហាក្សត្រសៀមព្រះចៅរាមាធិបតីបានតែងតាំងចៅបាសាតឲ្យឡើងគ្រងរាជនៅក្រុងមហានគរឯទ្រង់គឺត្រឡប់ទៅក្រុងអយុធ្យាវិញតែដោយមិនដៃទទេទេគឺទៅជាមួយការគារាជខ្មែរធ្វើជាឆ្លើយសឹកនិងយកទ្រព្យសម្បត្តិវត្ថុមានតម្លៃជាច្រើនទៀតផងយើងរាប់ចាប់តាំងពីឆ្នាំ1353ដល់ឆ្នាំ1357ឆ្លងកាត់ការគ្រប់គ្រងដោយក្សត្រសៀម3ព្រះអង្គចៅបាសាតចៅបាអាតនិងចៅកំបងពិសីមួយអង្គណាក៏គង់មិនបានយូរដែរចៅបាសាតសោយរាជមិនបានប្រមាណឆ្នាំផងក៏សគត់ទៅចៅបាអាតសោយរាជបន្តមិនបានប្រមាណក៏សគត់ទៀតរាជសម្បត្តិទាំងអស់ត្រូវបានធ្លាក់ទៅលើចៅកំបងពិសីជាអ្នកបន្តចំពោះព្រះរាជវង្សខ្មែរវិញការដែលព្រះស្រីសុរិយោវង្សភៀសប្រកាយទៅនគរឡានសាងព្រះចៅហ្វាងុំបានថ្វាយពលលាវចំនួន1500នាក់និងគ្រឿងសាស្ត្រាវុធជាច្រើនព្រះអង្គក៏លើកទ័ពចូលដែនដីខ្មែរឈរជើងនៅទួលបាសានដើម្បីកេណ្ឌនិងវឹកហាត់ទ័ពជាបន្តព្រះចៅកំបងពិសីសោយរាជប្រមាណជា1ខែស្របពេលល្អជាមួយនឹងទ័ពព្រះស្រីសុរិយោវង្សកំពុងពេញរឹកផងនោះព្រះអង្គក៏លើកទ័ពទាំងជើងទឹកជើងគោកចេញឆ្ពោះទៅព្រះមហានគរការដែលព្រះស្រីសុរិយោវង្សលើកទ័ពចូលវាយព្រះនគរនោះមន្ត្រីខ្មែរក្នុងរាជវាំងដឹកនាំទ័ពខ្មែរងាកចិត្តមករកអម្ចាស់ខ្លួនដោយវាយទ័ពសៀមពីខាងក្នុងទ័ពព្រះស្រីសុរិយោវង្សវាយពីខាងក្រៅគៀបទ័ពចោលសៀមមិនសំចៃដៃស្លាប់ពលសៀមអស់ជាច្រើនឯព្រះចៅកំបងពិសីក៏សគត់ក្នុងសង្គ្រាមនោះទៅព្រះមហានគរត្រូវបានរំដោះហើយកសាងឡើងវិញនៅឆ្នាំ1357